គិតទុកមកគាត់នឹងដឹងចឹងដែរណាដឹងថាមិនមែនមានតែរឿងល្អទេប្រពន្ធស្អាតហ្នឹងណាគិតមិនមែនទុកមកឥឡូវដល់ថ្ងៃហ្នឹងចឹងមែនតែប៉ុន្តែទោះជាយ៉ាងណាក៏ដោយអញយកអស់នៅកម្លាំងប្រាជ្ញាស្មារតីដោះស្រាយបញ្ហាការពីខ្លួនហើយនឹងភរិយាជាទីស្រឡាញ់របស់អាត្មាអញឲ្យបានអញ្ចឹងខំប្រឹងខំប្រឹងធ្វើការងារនឹងដោយប្រយ័ត្នប្រយែងជាទីបំផុតដល់អញ្ចឹងទៅសេចក្តីប្រយ័ត្ននឹងដូចព្រះនៅក្នុងខ្លួនយ៉ាងដូចវត្ថុស័ក្តិសិទ្ធិអីចឹងទាំងជួយការពារភ័យវិបត្តិបានថាការប្រយ័ត្នហ្នឹងណាជាអបមាទធធោណាទាំងក្តីមិនប្រមាទការដែលមិនធ្វើប្រហែសហ្នឹងសំខាន់ណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងឲ្យសម្ដែងទៀតរហូតដល់ទៅបណ្ដំចុងក្រោយឲ្យប្រយ័ត្នហ្នឹងសពគ្រប់ទាំងអស់បរោះហ្នឹងក៏ប្រយ័ត្នដល់ទៅថាវាអត់មានកំហុសអីឲ្យភ្លៀងផ្លាត់បន្តិចបន្តួចព្រះជាចាំចាប់ទោសកំហុសថ្ងៃជា2ថ្ងៃអត់ឃើញមានខុសអីហើយបតីហ្នឹងក្តៅរលរៀលដោយកាមតណ្ហាហ្នឹងហើយហ្នឹងហើយមានតែអត់អីស្រីស្នំក្នុងវាំងពនាងវលិកាអីស្អាតហើយសវនសវៃហ្នឹងប៉ុន្តែវាមិនស្កប់ចំណងតណ្ហាម្ល៉េះក៏ក្តៅក្រហាយដុតរលហ្នឹងនៅក្នុងអោរារបស់ព្រះរាជាហ្នឹងទៅតែអញ្ចឹងឯងមើលទៅត្រាំបានឯងយូរគិតរោបាយអីមកចេញកលាសាមកណែឯងទៅយកដីពូអរុនផ្កាកុមុតហើយនឹងផ្កាអបលយកមកឲ្យយើងក្នុងថ្ងៃហ្នឹងទៅពេលល្ងាចវាយើងស្រង់ទឹកយកមកឲ្យបានដល់បានទេណែឯងមានទុកដល់ជីវិតទៅចេញអញ្ចឹងណាមានទៅមនុស្សប្រកបដោយមេត្តាករុណាអីប្រើគេដើម្បីនឹងចាប់កំហុសគេដើម្បីនឹងសម្លាប់ហើយរបស់ទាំងអស់ហ្នឹងដីពូអរុនផ្កាកមុតហើយនឹងផ្កាឈូកហ្នឹងជាមួយគ្នាហ្នឹងផ្កាកមុតនឹងផ្កាឈូកដែលនៅនឹងដីពូអរុនហ្នឹងវាមានតែនៅស្រុកនេះអស់ហើយវាមានតែមនុស្សយើងធម្មតាឯណាតែរស់បានប៉ុន្តែប្រើហ្នឹងប្រើឲ្យស្លាប់ហ្មងចឹងបរោះហ្នឹងប្រកែកអត់បានទេនៅចិត្តដិតជាមហាផ្លឹកព្រះជាថាធ្វើអីត្រូវធ្វើណាត្រូវតែធ្វើឲ្យបានចឹងប្រកែកមិនបានទៅតស៊ូជាយាមវឹងទៅដល់ផ្ទះប្រាប់ប្រពន្ធដាំឆ្ងើប្រពន្ធរួបាយខ្ចប់បាយប្រពន្ធដាំឲ្យតាន់ឆ្អិនធូរបួលផងអត់ចាំបានទេចាំផ្ងំតិចក៏មិនបានដែរនឹងរៀបចំវិច្ចបាយហ្នឹងទៅបាយហ្នឹងឆ្អិនតាមផ្លូវទៅទៅដល់បានបញ្ជោយបានបញ្ជោយក៏បែងចែកនឹងចំណែកហ្នឹងមិនឲ្យជារបស់សល់ទេដល់តែបរិភោគវិញអស់ឯងពិញ្ញាត់ដាក់ក្រាន់តែឲ្យបានរស់ហើយបែងមកចំណែកទុកទៅបរិភោគទៅរួចទៅនៅសល់ចំណែកតែខ្លួនបរិភោគមិនអស់ហ្នឹងក៏ដាក់ទៅឲ្យត្រីនៅនឹងទឹក
នៅសំចំណែកហ្នឹងក៏ស្ពាយយកទៅដើរចុះដើរឡើងទៅជួបបរោះម្នាក់ធ្វើដំណើរមកអត់បាយក៏បានឲ្យបាយនៅចំណែកហ្នឹងដល់បរោះហ្នឹងមិនមែនសំណល់ទេណាខ្ញុំរំលែកអីស្រួលបួលរួចទៅមិនដឹងទៅរួយណាខ្លួនឯងមានរឹតហោះហើអីដល់អញ្ចឹងទៅក៏ស្រែកប្រកាស3ដងទៀតតែប្រកាសដោយអំណាចតែខ្ញុំបានធ្វើទៀនថ្ងៃនេះបានឲ្យបាយមកចំណែកដល់បរោះម្នាក់ហ្នឹងអាចបាន1,000ពោលអញ្ចឹងហ្នឹងក្លាប់ស្ដាប់ពធមកព្រះអង្គសម្ដែងអញ្ចឹងឲ្យដល់មនុស្សដែលទ្រុះសិលអាចបាន1,000អញ្ចឹងដែរ1,000អត្តភាពទាំងអាយុ1,000ជាតិវណ្ណៈ1,000ជាតិអីចឹងទៅបើឲ្យដល់អ្នកមានសិលអាហ្នឹងវាបានមួយសែនណោះលើសមនុស្សទ្រុះសិល100ដងអញ្ចឹងឲ្យដល់អ្នកតាមផ្លូវហ្នឹងមិនមែនជាអ្នកមានសិលអីផងទេថាបាន1,000ហើយខ្ញុំបានឲ្យដល់ត្រីនៅក្នុងទឹកហ្នឹងបាន100អញ្ចឹងដោយអំណាចនៃបណ្ឌកសលនេះខ្ញុំសូមសព្វសាយឧទ្ទិសឲ្យដល់ពួកអមនុស្សទាំងឡាយទេវតាអ្នកគ្រុឌទាំងអស់សូមអនុមោទនាបុណ្យពីខ្ញុំណាស្រែកប្រកាស3ដងអញ្ចឹងឬដល់ស្ដេចនាគទៀតណាហ្នឹងសម័យពុទ្ធកាលទៀតមាននាគមានអីអញ្ចឹងឬដល់ទៅឮអញ្ចឹងណាឮអញ្ចឹងក៏បានមកជួបបរោះនឹងឯងក្នុងភាពជាមនុស្សចាស់ម្នាក់នឹងក្នុងពេលហ្នឹងដោយអំណាចបុណ្យដែលបរោះនឹងបានប្រកាសនឹងព្រោះបានស្ដាប់ធัวពីព្រះសម្មាសម្ពុទ្ធមកទេណាអំពីរឿងការឲ្យទៀនហ្នឹងបានតណាបណ្ណាហ្នឹងមានសទ្ធាជឿច្បាស់ហើយដោយអំណាចគុណធัวរបស់បរោះនឹងឯងដែលការពារភាពត្រឹមត្រូវដោយអំណាចនៃសេចក្តីជាយាមនឹងការពារជីវិតរបស់ខ្លួនការពារភរិយាបំពេញតួនាទីរបស់ខ្លួនជាស្វាមីគុណធម៌ទាំងអស់នោះមានអានុភាពណាទៀតពីធម្មតាយើងមិនជាយាមអីអញ្ចឹងទេមិនដឹងថាទៅរួចណាប៉ុន្តែថាទោះជាមិនដេចបដាគឺយើងជាយាមប្រឹងប្រែងតាមសមត្ថភាពដែលយើងមានឥឡូវប្រកាសអញ្ចឹងស្ដេចនេះនឹងមកសួរថាអ្នកឯងថាម៉េចមិញពីខ្ញុំនឹងឯងបានធ្វើទៀនយានិសានេះបានប្រកបប្រកាសដើម្បីចែកជូនបុណ្យកុសលដល់អមនុស្សទាំងឡាយសូមឲ្យពពួកអមនុស្សទាំងឡាយនឹងយកដីពូអរុនការប្រមុតនឹងការអបលមកឲ្យខ្ញុំសូមឧទ្ទិសបុណ្យកុសលថ្វាយជូនសពគ្រប់ទាំងអស់តានឹងថាម៉េចចែកឲ្យខ្ញុំផងណាបច្ចៈម្ដងហើយម្ដងទៀតទៀតណាបរោះហ្នឹងគឺក៏បានថាប្រកាសហើយខ្ញុំបានបំពេញបុណ្យកុសលក្នុងថ្ងៃនេះនឹងដោយសេចក្តីជាយាមរបស់ខ្ញុំសូមជូនបុណ្យដោយអំណាចនៃការចែកចាយបុណ្យទៅស្ដេចនេះហ្នឹងចង់បានបុណ្យណាមិនដឹងជាស្ដេចនេះហ្នឹងក៏អង្គកើតទុកទៅមនុស្សយ៉ាងម៉េចដែលបានធ្វើកើតជានេះផ្លាត់កំណើតទៅជាទេអឆានចង់បានបុណ្យឬមេដុកនឹងប្រកាសចែកបុណ្យគឺថាចង់បានបុណ្យនឹងហើយមានតក្រអី
សម្បត្តិហ្នឹងវាមាននៅកន្លែងខ្លួនស្រាប់ហើយដីពូអរុនកាកមុតកាឈូកហ្នឹងក៏បានកិច្ចខ្លួនបាត់នៅសតុមកវិញបានសំដោយប្រាថ្នាយកមកឲ្យដល់បរោះហ្នឹងហើយក៏ត្រេកអរទទួលយកបណ្ឌកសាលទៅហើយហ្នឹងការចែកបណ្ឌហ្នឹងមានអានុភាពអញ្ចឹងហ្នឹងបរោះហ្នឹងពេលត្រឡប់មកវិញចម្ងាយផ្លូវទៅមកយោចហ្នឹងបណ្ឌឆ្ងាយអូឆ្ងាយតែខ្លួនឯងទៅប្រញាប់មកណាព្រះជាប្រើបរោះហ្នឹងទៅមិនទុកចិត្តដែរក្រែងលោថាបរោះហ្នឹងមានឧបាយឆ្លាតអីហ្នឹងយ៉ាងណាទឹកតែរួបានមកមែនទៅខូចកាយឯងទៀតអីអញ្ចឹងប្រញាប់ទាំងជាឲ្យគេបិទទ្វារតាំងពីល្ងាចអញ្ចឹងវិរតតលប្រលប់បានត្រូវបិទជាធម្មតាឥឡូវល្ងាចថ្ងៃនៅខ្ពស់តដែតបញ្ជាឲ្យគេបិទទ្វារនគររួចចាក់សោយកសោមកទុកខ្លួនព្រះអង្គទៀតបរោះហ្នឹងមកដល់ជាប់ទ្វារចូលអត់រួចអញ្ចឹងប្រាប់អ្នកយាមទ្វារបើកទ្វារឲ្យខ្ញុំខ្ញុំជារាជទូតបើកទ្វារអីបើអត់សោរាជាយុទ្ធបាត់អញ្ចឹងអូយកាត់ទុកត្រង់ជើងហ្នឹងយកកាយកអីហ្នឹងពាក់នឹងខ្លោងទ្វារហ្នឹងស្រែកប្រកាសដល់មនុស្សម្នាបងប្អូនអើយនៅចាស់ព្រះជាហ្នឹងមានបំណងធ្វើឲ្យខ្ញុំវិនិច្ឆ័យខ្ញុំមកតាន់ពេលវេលាទេអ្នកទាំងអស់គ្នាជាសាក្សីផងចាស់ថារួចទៅមិនទុកចិត្តហ្នឹងអំណាចព្រះជាធំតែចង់ឲ្យអ្នកណាងាប់ងាប់ហើយនឹងរស់ចាប់ទុកកំហុសអីមិនបានហ្នឹងឲ្យងាប់ចាំត្រូវហ្នឹងក៏តែងាប់ដែរមិនຕົកចិត្តអញ្ចឹងរស់អីជាទីពឹងដល់ឃើញមានប្រសងឯងមានប្រសងឯងជាទីពឹងអញមានភ័យឯងទៅរស់លោកព្រះថាបានទីពឹងពួនហ្នឹងក៏ចូលទៅកាន់វត្តចេតពន្ធទៅរត់ពួនក្នុងវត្តក្នុងយុគហ្នឹងក៏ឲ្យព្រះរាជាឲ្យគេតាមចាប់សម្លាប់ណាហ្នឹងព្រោះមានទៅទុកចិត្តព្រះជាអីបើរលល្បិចកិច្ចកលឲ្យតែស្លាប់អញ្ចឹងខ្លួនយកមកបានមែនតែបាត់ខ្លួននគរព្រះអង្គថាមិនដឹងអីអញ្ចឹងទៅឲ្យគេចាប់យកស្លាប់ងាប់បាត់ហើយចូលទៅពួនក្នុងវត្តនិយាយពីយុគហ្នឹងព្រះរាជាផ្ទុំអត់ដកទាំងដៅកាហាយនឹងលំអសម្រស់របស់នាងដែលបានទួតឃើញប្រហែលថ្ងៃមុនដៃក៏ហើកាហើយទុំមិនលក់តាំងតែលុបរោតដាអត្រេតណាដល់អញ្ចឹងក៏នៅរស័ព្ទរសល់រសេះរសោះអានុភាពនៃកិលេសហ្នឹងអញ្ចឹងស្រាប់តែឮសំឡេងដែរអញ្ចឹងគឺសំឡេងសត្វរក់ស្រែកឮមកដល់បំបារមីមានទៀតណាព្រោះនៅក្នុងអនាគតវងតែសម្ដែងថាក្នុងអនាគតដ៏វែងឆ្ងាយទៅនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គផងបាទតសេនតិកោសំពេលហ្នឹងស្រាប់តែបានឮសំឡេងមកអញ្ចឹងជាបុណ្យបារមីដែលព្រះអង្គធ្វើមកមិនឲ្យធ្លាក់ខ្លួនទៅនៅក្នុងកាមេសុមិច្ឆាចារហ្នឹងឮសុខឮសូរសំឡេងទុសអ្នកសាវទាំងសូរសំឡេងទាំងទុរួចទៅសៈឬអ្នកសាវសូវសម្លេង4ម៉ាត់ភ័យរឹងរឹតតែផ្ទុំមិនលក់ទៀតហើយវិនិច្ឆ័យដល់រាជសម្បត្តិអីយ៉ាងណាទេដល់ពេលហ្នឹងភ័យចូលមកទៅវាលែងឡំគ្នានឹងសក្តិទុកសពគ្រប់ផ្ទុំអត់លក់មកយប់ហ្នឹង
អញ្ចឹងទៅព្រលឹមឡើងប្រជុំពួកព្រាមព្រឹទ្ធបារោហិតអីអញ្ចឹងទៅពួកអាចារ្យអស់ហ្នឹងអត់ដឹងដែរមិនដឹងស្អីសំឡេងហ្នឹងប៉ុន្តែឥឡូវថាមិនដឹងទៅក្រៃលោកក៏អស់ឋានៈជាអាចារ្យជាបារោហិតតែអញ្ចឹងក៏ទួលកុហកព្រះជាហ្មងអឺព្រះអង្គត្រូវមានគ្រោះថ្នាក់ដល់ជីវិតហើយព្រះជាភ័យថែមែនទេណាភ័យព្រះជាបានបាក់សេនាទីកោសលនឹងរៀងមិនសូវឆ្លាតផងនឹងជាតិនឹងចាញ់ហើយស្អីឯងព្រះនាងមាលិកាឆ្លាតជាងទៀតដល់អញ្ចឹងត្រូវធ្វើយ៉ាងម៉េចអាចារ្យនេះអញ្ចឹងតើរៀបចំធ្វើពិធីបូជាយ៉ាញ់ទៅរៀបចំយ៉ាងម៉េចយកតម្រៃ100សេះ100កោឈ្មោល100កោមេ100ពពែ100ឈាម100មន់100ជ្រូក100ក្មេងប្រុស100ក្មេងស្រី100 10% 1000ជីវិតបាត់ទាំងនិយាយថាទៅគាត់ហ្នឹងថាដល់សេះតម្រៃអីជាជំនិះដរេជានឹងទៅទៀតក៏មកថាគិតទៅពីរឿងមន់ជ្រូកកោអីបហាជីវិតទៅយកសាច់បរិភោគឥឡូវនិយាយដល់ដល់តម្រៃសេះអីជំនិះរបស់ព្រះរាជាសម័យហ្នឹងគេមិនបរិភោគទេណាហ្នឹងហើយថាដល់ទៅក្មេងប្រុសក្មេងស្រីអីទៅទៀតហ្នឹងជីវិតមនុស្សទៅទៀតព្រះរាជាប្រញាប់ប្រញាប់ចាប់ចែងរៀបចំអឹកគេចាប់យកមកទៀតហ្នឹងមកប៉ុនជីវិតហ្នឹងយកមកប្រុងធ្វើពិធីបូជាយ៉ាញ់ម្ល៉េះហើយអ៊ូអែស្រែកទាំងសត្វទាំងមនុស្សទាំងបងប្អូនម៉ែឪរបស់មនុស្សស្រែកទៅហឹងព្រះនាងមាលិកាទៅបានមកដល់សាក់សួរដឹងរឿងទៅបន្ទោសព្រះរាជាហ្មងទៀតព្រះអង្គចាំជាស្ដាច់ពេលមែនហ្មងថាអញ្ចឹងព្រះនាងមាលិកាទាំងដល់ដល់ទៅដឹងថាព្រះអង្គល្ងង់ពេកអញ្ចឹងទៅថាអញ្ចឹងហ្មងសោយអាហារអស់សម្បើមសម្បើមចម្រើនតែសាច់សោយរាជក្នុងដែនទាំងពីរមិនតែមួយឯងការសីផងកោសលផងពេលល្ងងអីល្ងងអញ្ចឹងស្ដីឲ្យស្ដាច់អញ្ចឹងនាងមើលកាចឹងអានព្រះជាថាមិនក៏បានជាម្ចាស់អូនស្ដីឲ្យយើងអញ្ចឹងយើងជាស្ដាច់ស្ដាច់អីក៏ដែរល្ងងថាឯងណាណាដែលទៅសម្លាប់ជីវិតមនុស្សសត្វហើយដើម្បីឲ្យជួយជីវិតខ្លួនឯងវាសំតែថាជួយជីវិតអ្នកដទៃដើម្បីបានចម្រើនជីវិតខ្លួនឯងហើយតែជឿពួកអ្នកល្ងងទាំងអស់ហ្នឹងតែព្រះដ៏មានពភៈព្រះអង្គគង់ប្រជញ្ញនៅហើយចេតវនារាមនៅក្បែរហ្នឹងមិនក៏ព្រះអង្គមិនស្ដាច់យាងទៅទូលសួរដែលព្រះអង្គជាសពិញូជាលោកវីទូព្រះអង្គជ្រាបសពគ្រប់រឿងអតីតអនាគតនោះអើមែនណាយើងភ្លេចគិតដល់ព្រះអង្គតែអញ្ចឹងទៅព្រះនាងមរកាហ្នឹងក៏នាំព្រះជាហ្នឹងទៅដល់ថ្វាយបង្គំព្រះដ៏មានរភៈរួចនិយាយអីកើតទៅនៅស្ងៀមព្រះជាព្រះសម្មាសម្ពុទ្ធព្រះអង្គបដិសន្ថារៈរយៈមហាបោពិតដាច់យាងមកខុសកាលពេលវេលាមានកិច្ចការអីយ៉ាងណានិយាយអត់រួចឆ្លើយមិនរួចនឹងឆ្លើយតែម៉េចឯងវាត្រូវធ្វើបុជាយ៉ាញ់អីសម្រាប់ជីវិតអីអញ្ចឹងវាតោះនឹងសិលណាវាតោះនឹងសិលដែលវាចាប់បានណារិបាតឥឡូវនិយាយមិនកើតហាមាត់វាមិនរួច
ព្រះនាងមឡ្ការក៏ក្រាបទូលព្រះតមានុភាដោយសពគ្រប់ទៅរឿងរ៉ាវទាំងអស់ហ្នឹងបានព្រះតមានុភាត្រាស់ថាមហាបពិត្រអត់មានរឿងរ៉ាវអីដល់មហាបពិត្រទេដល់មហេសីដល់រាជសម្បត្តិអីក៏អត់ដែររឿងនេះរឿងដីឡែកតារឿងសំលេងសត្វដែលកំពុងរងទុក្ខក្នុងនរកហ្នឹងបានព្រះអង្គទ្រង់សម្ដែងទៅសិទ្ធិបុត្រក្នុងកាលនោះក្នុងសាសនាព្រះសម្មាសម្ពុទ្ធកាសបៈហ្នឹងអត់ពីម៉ែឪទៅមាន4នាក់ហ្នឹងមានប្រាក់ច្រើនច្រើនណាស់40កោដ្ឋអត់មានប្រជុំគ្នាគិតធ្វើទានឬក៏ជាការសង្គ្រោះអនុគ្រោះអីទេប្រជុំគ្នាគិតពីរឿងបរិភោគសុរាវើយទេកោស្រូវស្រឡៃសាច់ថ្មីថ្មីប្រជុំគ្នាអញ្ចឹងហើយយើងមានប្រាក់យើងមើលណាណាស្អាតស្អាតយើងឲ្យប្រាក់ទៅនាងនឹងទៅអ្នកណាដែលមិនចង់បានប្រាក់អាហ្នឹងគឺយើងស្រឡាញ់បានហើយនឹងទោះជាអ្នកនឹងភរិយាគេក៏ដោយកូនគេយ៉ាងណាក៏ដោយយើងមានប្រាក់យើងឲ្យគេទៅយើងបានសប្បាយប្រព្រឹត្តបរតេរកកម្មទាំងនឹងអំពើដែលរំលោភបំពានទៅលើភរិយាអ្នកដទៃខ្លាំងណាស់នឹងរហូតអស់ជីវិតទៅធ្លាក់នរកធ្លាក់នរកនឹងមួយចន្លោះពុទ្ធចឹងតាំងពីពុទ្ធកសបៈទសពលរហូតមកធ្លាក់នរកហ្នឹងណានឹងដោយអំណាចនៃបាបកម្មដែលធ្វើអស់កាលដ៏យូរអង្វែងនៃជីវិតរបស់ខ្លួនហ្នឹងបាបដែលវាមិនតន់ឲ្យផលបកលពេលគិតថាបាបហ្នឹងផ្អែមដូចទឹកខ្មុំចឹងទៀតតែធម្មតាបាបវាដូចជាទឹកដោះចឹងដែលទៅតែរូតថ្មីថ្មីវាអត់តន់ប្រែទេតែទុកយូរទៅវាប្រែទៅជាជូរទៅជាផ្អូមទៅជាស្អុយហើយអាហ្នឹងបាបហ្នឹងចឹងទៅធ្វើភ្លាមភ្លាមវាមិនតន់ឲ្យផលបើបាបហ្នឹងវាឲ្យផលភ្លាមភ្លាមអត់មានអ្នកណាធ្វើបាបកើតទេយើងញោមពិចារណាអញ្ចឹងទៅប៉ុន្តែវាមិនតន់ឲ្យផលហ្នឹងវាចេតថាបាបហ្នឹងផ្អែមដូចទឹកខ្មុំដូចជាថៃបត់ធ្លាក់នរកអស់មួយចន្លោះប្រពុតរួចពីនរកហ្នឹងមករួចពីនរកហ្នឹងមកធ្លាក់ក្នុងលោហៈកំភីនរកធ្លាក់30000ឆ្នាំហើយទៅដល់បាតផ្ទះលោហៈកំភីទៀតតាំងពីលើទៅក្រោម30000ឆ្នាំហើយដែតឡើងមកវិញ30000ឆ្នាំអស់60000ឆ្នាំហើយតែងើបមកហ្នឹងចង់និយាយមួយនោះតែចង់និយាយតែជីវិតយើងអាក្រក់ណាទឹកជីវិតមជីវមហាណាយេសន្តេលតតេមហសេណាទឹកជីវិតមជីវមហាយេសន្តេលតតេមហសេសន្តេសោតេយធម្មេសោតិបੰនេកមហមតនោចាណានឹងចង់និយាយថាជីវិតយើងហ្នឹងអាក្រក់ណាស់ទឹកជីវិតមជីវមហាយេសន្តេលតតេមហសេកាលតេយធម្មានឹងយើងអត់បានឲ្យទៀតទេសន្តេសោតេយធម្មេសោតេយធម្មានអញ្ចឹងទីបੰនេកមហមតនោយើងអត់បានធ្វើនៅទីពឹង
នឹងទៅអញ្ចឹងប៉ុន្តែមានបាននិយាយដល់តែប៉ុណ្ណឹងឯណាដែលចង់និយាយអញ្ចឹងប៉ុន្តែថាបានតែទុចទុហ្នឹងមិនតែបានទុចហ្នឹងតែទុប៉ុណ្ណឹងវាលេចទៅវិញទៅហើយនរមួយទៀតនោះបានតែសាក់មួយម៉ាត់ហ្នឹងណាបានតែសាក់មួយម៉ាត់ហ្នឹងប៉ុន្តែចង់និយាយហ្នឹងចង់និយាយថាសត្វភវស្សសហសានិបរិបណ្ណានិសពសោនិរយេបច្ចមាណានังកតេអន្តោភវិសតេយេថាយើងនឹងត្រូវនរៈចំអិនអស់ដល់ទៅអស់ទៅដល់ទៅ60,000ឆ្នាំសត្វភ័យសត្វភ័យវស្សណា60ឆ្នាំសាសានេះគុណនឹង1000នឹងទៅជា60,000ឆ្នាំទៅជា60,000ឆ្នាំប្រពន្ធណានិសពសោដោយសពគ្រប់ទាំងអស់ដោយបរិបូរណានៃរយេបច្ចមាណានังនឹងគឺត្រូវនៅរក់ចំអិនអស់ប៉ុណ្ណឹងហ្នឹងកតេអន្តោភវិសតេតើពេលណាទៅយើងបានដល់នៅទីបំផុតប៉ុន្តែមានបានថាតែម្ដងណាថាតែស័កហ្នឹងអើលេចទៅវិញទៅចង់ថាសត្វភ័យវស្សៈសាសានិហ្នឹងនៅរក់មួយទៀតនោះអ្នកចង់និយាយចេះចង់និយាយថាណដ្ឋិអន្តោកោតោអន្តោអ្នកអន្តោបដិតិសតេតថាហេបកតាំងបាបੰមិមិតយហញ្ចមេរិសៈចឹងនិយាយថាទីបំផុតអត់មានទេណភិអន្តោបតិអន្តោទីបំផុតនឹងមានមកពីណាអ្នកអន្តោបដិតិសតិទីបំផុតរបស់យើងអត់ប្រកាសទេតថាហេបកតាំងបាបੰមិមិតយហញ្ចមេរិសៈព្រោះថាយើងហើយនឹងអ្នកទាំងឡាយហ្នឹងយើងទាំងអស់គ្នាហ្នឹងបានធ្វើបាបក្នុងកាលនោះប៉ុន្តែមានបានថាដល់ប៉ុណ្ណឹងឯងត្រឹមតែអ្នកប៉ុណ្ណឹងវាលេចទៅនឹងលេចទៅមិនដឹងពេលណាបានរួចហើយអត់មានទីបំផុតអញ្ចឹងយូរណារួចទៅបានណារួចទៅបានម្នាក់ទៀតហ្នឹងសោហ្នឹងគេចង់និយាយចេះចង់និយាយថាសោហង្គនោះអ្នកឯតោគៀនស្វាយោនឹងលភានមេអនុសិនវតេយូសៃលសម្បណ្ណោកាហាមិកសលាំងទៅហុងចង់និយាយថាសោខੰងក៏តែយើងនោះឯងនៅអ្នកឯតោកិនស្វាបើថារួចអំពីទីនេះទៅយោនឹងលັດធានមានឧសង្ឃបានកើតទៅជាមនុស្សវតេញូសៃលសម្បណ្ណោយើងនឹងដឹងអំពីពាក្យសំរបស់ស្មុំទាំងឡាយយើងនឹងឲ្យទានសៃលសម្បណ្ណោយើងនឹងជាអ្នកបរិបូរទៅដោយសិលកាហាមិកុសលំពហុងយើងនឹងជាអ្នកធ្វើនៅកុសលឲ្យច្រើនយើងអីហ្នឹងទៀតកាលនៅនរកសត្វអញ្ចឹងអើយខ្ញុំបានកើតមកជាមនុស្សខ្ញុំអត់ចង់បានអីទេខ្ញុំសុំធ្វើបុណ្យឲ្យតែច្រើនដើម្បីឲ្យរួចពីវដ្តសង្សារវដ្តសង្សារហ្នឹងគួរឲ្យខ្លាចណាស់មាននរកហើយដល់បានមកជាមនុស្សភ្លេចបាត់ហើយភ្លេចនរកបាត់ហើយមិនមែនត្រឹមតែថាដើម្បីធ្វើបុណ្យទេហ្នឹងវាអញ្ចឹងវាមានពួរប្រមាទជាប់មកអញ្ចឹងហ្នឹងក៏អង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងរួចទៅបានព្រះជាហ្នឹងត្រេកអរហើយណាព្រះជាត្រេកអរក្នុងពេលនោះបារោះជាស្វាមីនៅក្នុងវត្តហ្នឹងដឹងថាអើអញបានទីពឹងហើយប៉ុណ្ណឹងមានប្រពុតជាទីពឹងហើយក៏ចូលទៅទាំងចូលទៅស្ដាប់ពធព្រះអង្គហ្នឹងស្ដាប់ចឹងទៅទទួលពេលហ្នឹងព្រះជាថាបើពិតព្រះអង្គដ៏ចម្រើននិយាយណាព្រះជាបើពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទ
ើបតែដឹងពីយប់យូរយប់មិញនឹងឯងយប់យូរសម្រាប់ព្រះអង្គហ្នឹងមកកណាត់យប់ខាងដើមក្តៅក្រហាយនឹងរឿងឆ្លាញ់ប្រពន្ធគេហើយមកកណាត់ខាងចុងភ័យនឹងសំលេងទុស្សអ្នកសោនោះថាយប់នឹងយូរយូរតម្រាំទៅភ្លឺនឹងយូរមែនទែនហ្នឹងហើយដែលព្រះអង្គទ្រង់ថាសម្ដែងយប់យូរសម្រាប់អ្នកដេកមិនលក់នោះណាទីឃាជាក្រតោរតៈនោះតែទូពេលហ្នឹងបរិយជាស្វាមីហ្នឹងក៏បានចូលទៅក្រាបទូលព្រះទៀតបងដល់ចម្រើនព្រះរាជាដឹងថាយប់មិញហ្នឹងយូរប៉ុន្តែខ្ញុំព្រះអង្គពីម្សិលមិញហ្នឹងដឹងថាមកយូរហ្នឹងឆ្ងាយអើយឆ្ងាយក្រាបទូលព្រះអង្គចា៎នឹងដល់អញ្ចឹងទៅព្រះអង្គគុំគ្នាគុំពីព្រះរាជាគុំពីបរិយហ្នឹងគុំពីសត្វនរៈហ្នឹងព្រះអង្គសម្ដែងអញ្ចឹងទៅយប់យូរសម្រាប់អ្នកដេកមិនលក់មកយូរវិញឆ្ងាយសម្រាប់អ្នកដែលនឿយហត់សង្សារវត្តនៃបកលពេលនឹងវែងឆ្ងាយណាស់បកលពេលដែលមិនដឹងនៅព្រះសទ្ធំក៏រົບទៅលើទិដ្ឋិបទទាំង4ហ្នឹងណាវាធ្វើឲ្យសង្សារវត្តវែងឆ្ងាយហ្នឹងពីព្រោះអីពីព្រោះរឿងការដែលធ្វើបាបហ្នឹងទៀតវាសង្សារវត្តវាវែងហើយប៉ុន្តែដល់ទៅបកលពេលវារត់ទៅវែងណាស់ណាទៀតរឿងហ្នឹងវាចឹងរឿងបាបហ្នឹងរត់ទៅធ្វើគឺរត់ទៅច្រើនទៀតបាបញាតិញោមចាំចុះគុណចាស់ទៀតបាបនឹងរត់តែធ្វើរត់តែច្រើនហ្នឹងហើយចំណែកបន់វិញរត់តែធ្វើរត់តែអស់បន់ហ្នឹងរត់តែអស់យ៉ាងម៉េចរត់តែអស់ក្នុងកាលនេះស្ដាប់កុំឲ្យច្រឡំទៀតអស់ក្នុងដែលថាកាលណាបើបានទៅជាព្រះអរហន្តហើយវាអស់ហើយកុសលសម្រាប់តតែងជាតិភពកំណើតហ្នឹងត្រូវបានដល់នៅព្រះនិព្វានអាហ្នឹងបន់ទៅកាលណាធ្វើច្រើនទៅវាមានទីបំផុតអញ្ចឹងចង់និយាយថាវាមានទីបំផុតទុកហ្នឹងហើយរឿងបាបអត់ទេធ្វើរត់ទៅច្រើនបាបរត់ទៅច្រើនអត់មានទីបំផុតនៃសង្សារវដ្តឡើយព្រះអង្គសម្ដែងនៅប្រគាថាហ្នឹងទៅបរោះហ្នឹងបានសម្រេចសោតាបត្តិផលទៀតយេបន់ហ្នឹងវាបោកបន់អញ្ចឹងហ្នឹងដោយអំណាចនៃក្តីជាយាមដោយអំណាចនៃឧបនិស្ស័យនឹងរឿងហេតុវាកើតឡើងហ្នឹងវាដូចជាជុះលៀងអាក្រក់កាចការចិន័យអីសម្បើមកប៉ុន្តែទីបំផុតក្រោយពីភ្លៀងធំមេឆ្លាស់អានឹងបានសម្រេចសោតាបត្តផលព្រះរាជាហ្នឹងសាងចិត្តបញ្ញាឈប់រវល់នឹងប្រពន្ធគេហើយពីថ្ងៃនេះទៅបញ្ញាចំពោះប្រភពព្រះដែលមានប្រភពអីទៀតនឹងបរោះហ្នឹងក៏បានសុខសានជាមួយភរិយាដ៏ល្អរបស់ខ្លួននៅវិសទាំងងប់ទោះតែប្រពន្ធស្អាតណាហ្នឹងអញ្ចឹងទៅហើយបានពិខុទាំងឡាយហ្នឹងពលសរសើរសើរព្រះនាងមាលិកាណាអើយមានប្រាជ្ញាអីមានប្រាជ្ញាម្ល៉េះជួយដល់ជីវិតរាប់រយរាប់ពាន់ជួយព្រះរាជាឲ្យរួចពីបាបទៀតពលអញ្ចឹងទៅបានព្រះដែលមានពុភៈស្ដេចយាងមកព្រះអង្គទ្រង់សាកសួរទៅព្រះអង្គទ្រង់សម្ដែងព្រះនាងមាលិកាហ្នឹងទៅក្នុងបជាដកហ្នឹងតាកតងជាមួយនឹងប្របានបសេនតិកោសលហ្នឹងដែរប៉ុន្តែឥឡូវពេលវេលាចិត្តអស់ខ្ញុំប្រាប់ឲ្យសង្ខេបក្នុងកាលនោះព្រះរាជបុត្រហ្នឹងទៅប្រាថ្នានឹងដើមឈើមួយថាប្របានសោយរាជនឹងយកស្ដេច101ហើយនឹងមហេសីយកមកបូជាថ្វាយទេវតាទេវតាមានដឹងអីដល់តែពេលអត់ពីបីដាទៅរាជកុមារនឹងក៏បានឡើងសោយរាជដល់ឡើងសោយរាជនឹកឃើញបានបន់ស្រន់ទេវតាអញ្ចឹងក៏បញ្ចេញអំណាចអត្តពលរបស់ខ្លួនទៅចាប់ព្រះរាជាក្នុងចម្ពូទ្វីប101អង្គនឹងមហេសីមកទៀតហ្នឹងពេលហ្នឹងវានាង
ធម្មទិន្នាមួយដែលមានគោវាចោលមួយយកមកដើម្បីនឹងឲ្យផឹកថ្នាំពិសសម្រាប់បូជាទេវតាទេវតាភ័យហ្មងនឹងភ័យក្រែងលោវាតែសៅមកស្មោកគ្រោកទីកន្លែងនឹងផងឯណាមួយវាតេកតិននឹងខ្លួនឯងនឹងផងដល់អញ្ចឹងទៅទៅពិគ្រោះពិភាក្សាជាមួយទេវតាធំធំរហូតដល់ទៅជាមួយព្រះអិនបានព្រះអិនប្រាប់ឧបាយឲ្យទៅនាំធម្មទិន្នាមកថាខ្វះមួយទៀតនាងធម្មទិន្នាមកក្រាបថ្វាយបង្គំស្វាមីរបស់ខ្លួនហ្នឹងបាទបង្គំទៅស្ដេចដែលប្រុងសម្លាប់នឹងឯងខឹងហ្នឹងថាអត់ថ្វាយបង្គំខ្លួនជាស្ដេចធំឯងបាទនាងធម្មទិន្នាហ្នឹងរៀបរាប់ពេងឆ្ងាយទៅរហូតដល់ទៅមានការយំផងសើចផងហ្នឹងដែលយំហ្នឹងចង់បញ្ជាក់អំពីការដែលខ្លួនធ្លាប់បានសម្លាប់បបពេមួយទៅជាតិមុនមកត្រូវធ្លាក់នរកហើយត្រូវកើតមកជាសត្វគេកាត់ក្បាលឲ្យកាត់ទៀតច្រើនណាស់ស្ទើរតែស្មើនឹងរោមបបពេហ្នឹងហើយដល់ទៅផ្សើចហ្នឹងគឺពីព្រោះថាខ្ញុំនឹងបានរួចហើយរៀបរាប់ទៅទេវតារូបទេវតាហ្នឹងឲ្យពោឲ្យជ័យសពគ្រប់ទៀតនឹងបានរឿងហ្នឹងបានរួចខ្លួនទៅទាំងព្រះជាទាំងមហេសីហ្នឹងលើកលែងចោលអស់ទៅនឹងដែលព្រះអង្គទ្រង់សម្ដែងប្រជុំជាដកព្រះរាជាដែលប្រុងធ្វើពិធីបូជាយ៉ាងនោះបានមកជាព្រះបាទបសេនតិកោសលហ្នឹងហើយព្រះនាងធម្មទិន្នាក្នុងកាលនោះបានមកជាព្រះនាងមាលិកានេះឯងព្រះអង្គសម្ដែងពីរឿងការឲ្យអភ័យនឹងដោយអំណាចនៃបញ្ញារបស់ព្រះនាងមាលិកាទៀតការឲ្យជីវិតជាទៀនដោយអំណាចនៃបញ្ញាដែលជឿហេតុផលដែលឆ្លាតឆ្លៀសចឹងប៉ុណ្ណឹងខ្ញុំកណៃចម្បាតសម្ដែងពីអភ័យទាននឹងព្រមមួយអន្លើទៅដោយសាច់ធួផ្សេងផ្សេងសូមកណាគុណចាស់ត្រេកអរអនុមោទនីសាធុចឹងអ្នកហេបាប៉ាំងកតាំងកម្មាំងសច្ចុខៃរង្វៈមុចតេដហំតាំងពេលមានវេតេព្រះស្មាឆានាវៈបាវកោបាបកម្មដែលបុគ្គលបានធ្វើហើយមិនតន់ហុចផលឲ្យដូចជាទឹកដោះដែលគេរឹតនៅក្នុងខណៈនោះមិនទាន់ប្រែប្រួលទៅយ៉ាងនោះឯងបាបកម្មរមែងតាមដិតនៅបកុលពេលដោយភ្លើងដែលត្រូវបិទបាំងទៅដោយផេះយ៉ាងនោះឯងពុទ្ធហង្សរណង្គជហាមិតហំង្សរណង្គជហាមិសង្ឃហង្សរណង្គជហាមិផាត់ទុកនឹងហើយរឿងបាបអត់ទេធ្វើរត់ទៅច្រើនបាបរត់ទៅច្រើនអត់មានទីបំផុតនៃសង្សារវដ្តឡើយព្រះអង្គសម្ដែងនៅបកាថានឹងទៅបរោះនឹងបានសម្រេចសោតាបត្តិផលទៀតយេបន់នឹងវាបងបន់អញ្ចឹងនឹងដោយអំណាចនៃក្តីជាយាមដោយអំណាចនៃឧបនិស្ស័យនឹងរឿងហេតុវាកើតឡើងនឹងវាដូចជាជុះលៀងអាក្រក់កាចកាគណីអីសម្បើមកប៉ុន្តែទីបំផុតក្រោយពីភ្លៀងធំមេឆ្លាស់អានឹងបានសម្រេចសោតាបត្តផលព្រះរាជានឹងតាំងចិត្តបដិញ្ញាឈប់រវល់នឹងប្រពន្ធគេហើយពីថ្ងៃនេះទៅបដិញ្ញាចំពោះប្រភពព្រះដ៏មានប្រភពទៀតនឹងបរោះនឹងក៏បានសុខសានជាមួយភរិយាដ៏ល្អរបស់ខ្លួននៅវិសទាំងងប់ទោះតែប្រពន្ធស្អាតណានឹងអញ្ចឹងទៅហើយបានពិខុទាំងឡាយហ្នឹងពលសរសើរសើរព្រះនាងមាលិកាណាអូយមានប្រាជ្ញាអីមានប្រាជ្ញាម្ល៉េះជួយដល់ជីវិតរាប់រយរាប់ពាន់ជួយព្រះរាជាឲ្យរួចពីបាបទៀតពលអញ្ចឹងទៅបានព្រះដ៏មានពុទ្ធស្ដេចយាងមក
ព្រះអង្គទ្រង់សាកសួរទៅព្រះអង្គទ្រង់សម្ដែងព្រះនាងមល្លិកាហ្នឹងទៅក្នុងបជាដកហ្នឹងតាកតងជាមួយនឹងប្របានបសេនតិកោសលនឹងដែរប៉ុន្តែលើពេលវេលាចិត្តអស់ខ្ញុំប្រាប់ឲ្យសង្ខេបក្នុងកាលនោះព្រះរាជបុត្រនឹងទៅប្រាថ្នានឹងដើមឈើមួយថាប្របានសោយរាជនឹងយកស្ដេច101ហើយនឹងមហេសីយកមកបូជាថ្វាយទេវតាទេវតាមានដឹងអីដល់ទៅពេលអត់ពីបីដាទៅរាជកុមារនឹងប្របានឡើងសោយរាជដល់ឡើងសោយរាជនឹកឃើញបានបានស្រន់ទេវតាអញ្ចឹងក៏បញ្ចេញអំណាចអត្តពលរបស់ខ្លួនទៅចាប់ព្រះជាក្នុងចម្ពូទ្វីបចម្ពូទ្វីប101អង្គហ្នឹងមហេសីមកទៀតហ្នឹងពេលហ្នឹងវានាងធម្មទិន្នាមួយដែលមានគោវាចោលមួយយកមកដើម្បីនឹងឲ្យផឹកថ្នាំពិសសម្រាប់បូជាទេវតាទេវតាភ័យហ្មងហ្នឹងភ័យក្រែងលោវាតែសៅមកស្មៅក្រោកទីកន្លែងនឹងផងឯណាមួយវាតេកតិននឹងខ្លួនឯងនឹងផងដល់អញ្ចឹងទៅពិគ្រោះពិភាក្សាជាមួយទេវតាធំធំរហូតដល់ទៅជាមួយព្រះអិនបានព្រះអិនប្រាប់ឧបាយឲ្យទៅនាំធម្មទិន្នាមកថាខ្វះមួយទៀតនាងធម្មទិន្នាមកក្រាបថ្វាយបង្គំស្វាមីរបស់ខ្លួនហ្នឹងបាទបង្គំទៅស្ដេចដែលប្រុងសម្លាប់នឹងឯងខឹងនាងថាអត់ថ្វាយបង្គំខ្លួនជាស្ដេចធំទេបាននាងធម្មទិន្នានឹងរៀបរាប់ពេងឆ្ងាយទៅរហូតដល់ទៅមានការយំផងសើចផងនឹងដែលយំនឹងចង់បញ្ជាក់អំពីការដែលខ្លួនធ្លាប់បានសម្លាប់ប្រពេមួយទៅជាតិមុនមកត្រូវធ្លាក់នរកហើយត្រូវកើតមកជាសត្វគេកាត់ក្បាលឲ្យកាត់ទៀតច្រើនណាស់ទាំងតែស្មើនឹងរោមប្រពេហ្នឹងហើយដល់ទៅសើចហ្នឹងគឺពីព្រោះថាខ្ញុំនឹងបានរួចហើយរៀបរាប់ទៅទេវតារូបទេវតានឹងឲ្យពោឲ្យជ័យសពគ្រប់ទៀតនឹងបានរឿងនឹងបានរួចខ្លួនទៅទាំងព្រះជាទាំងមហេសីនឹងលើកលែងចោលអស់ទៅនឹងដែលព្រះអង្គទ្រង់សម្ដែងប្រជុំជាដកព្រះជាដែលប្រុងធ្វើពិធីបូជាយ៉ាងនឹងបានមកជាប្របាទបសេនតិកោសលនឹងហើយព្រះនាងធម្មទិន្នាក្នុងកាលនោះនឹងបានមកជាព្រះនាងមល្លិកានេះឯងព្រះអង្គសម្ដែងពីរឿងការឲ្យអភ័យនឹងដោយអំណាចនៃបញ្ញារបស់ព្រះនាងមល្លិកាទៀតការឲ្យជីវិតជាទៀនដោយអំណាចនៃបញ្ញាដែលជឿហេតុផលដែលឆ្លាតឆ្លៀសអញ្ចឹងប៉ុណ្ណឹងខ្ញុំកណៃខ្ញុំបានសម្ដែងពីអភ័យទៀននឹងព្រមមួយអន្លើទៅដោយសច្ចធម៌ផ្សេងផ្សេងសូមកណាគុណម្ចាស់ត្រេកអរអនុមោទនាសាធុទាំងអ្នកហេបាបੰកតੰកម្មੰសច្ចុខេរੰវៈមុចតេដែលហំតាំងពេលមានវេតេភេស្មាឆានាវៈបាវកោបាបកម្មដែលបុគ្គលបានធ្វើហើយមិនតាន់ហុចផលឲ្យដូចជាទឹកដោះដែលគេរឹតនៅក្នុងខណៈនោះមិនតាន់ប្រែប្រួលទៅយ៉ាងនោះឯងបាបកម្មរមែងតាមដិតនៅបុគ្គលពេលដោយភ្លើងដែលត្រូវបិទបាំងទៅដោយភេសយ៉ាងនោះឯងពុទ្ធហង្សរណង្គជហាមិតហំងសរណង្គជហាមិសង្កហង្សរណង្គជហាមិនឹងព្រមមួយអន្លើទៅដោយសច្ចធម៌ផ្សេងផ្សេងសូមតណាគុណម្ចាស់ត្រេកអរអនុមោទនាសាធុទាំងអ្នកហេបាបੰកតੰកម្មੰសច្ចុខេរੰវៈមុចតេដេហំតੰពេលមានវេតេព្រះស្មាឆានាវៈបាវកោបាបកម្មដែលបុគ្គលបានធ្វើហើយមិនតាន់ហុចផលឲ្យ
ដូចជាទឹកដោះដែលគេរឹតនៅក្នុងខណៈនោះមិនទាន់ប្រែប្រួលទៅយ៉ាងនោះឯងបាបកម្មរមែងតាមដិតនៅបកុលពាលដោយភ្លើងដែលត្រូវបិទបាំងទៅដោយផេះយ៉ាងនោះឯងពុទ្ធហង្សរណង្កជ្ជហានិតហំមង្សរណង្កជ្ជហានិសង្ឃហង្សរណង្កជ្ជហានិតហំមង្សរណង្កជ្ជហានិសង្ឃហង្សរណង្កជ្ជហានិ